សូមលំអរកាយគ្រប់ជំរាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានសូមស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់ Channel ចង់ដឹងទេយើងដឹងហើយថាការទទួលទានបន្លែផ្លែឈើគឺពិតជាមានសារៈសំខាន់ណាស់សម្រាប់សុខភាពយើងហើយសុខភាពនេះគឺជាទ្រព្យសម្បត្តិដ៏សំខាន់បំផុតសម្រាប់ជីវិតយើងហេតុដូច្នេះហើយទើប Channel ចង់ដឹងទេតែងតែលើកយកបង្ហាញអំពីអត្ថប្រយោជន៍របស់ផ្លែឈើនិងបន្លែផ្សេងៗដើម្បីយកមកចែកជូនពុកម៉ែបងប្អូនឲ្យបានទទួលជ្រាបទុកជាចំណេះដឹងក៏ដូចជាគំនិតពិចារណាថាតើគួរទទួលទាននៅបន្លែផ្លែឈើអ្វីឲ្យសមស្របជាមួយនឹងសុខភាពរបស់យើងម្នាក់ៗជាក់ស្ដែងក្នុងថ្ងៃនេះខ្ញុំបាទសូមលើកយកនៅអត្ថប្រយោជន៍របស់ផ្លែប៉ោមដែលពុកម៉ែបងប្អូនតែងតែនិយមទទួលទានតែមិនបានដឹងអំពីអត្ថប្រយោជន៍ឲ្យបានស៊ីជម្រៅដូច្នេះកុំទាន់អាទៅណាសូមចុច like ម្នាក់មួយ Subscribe ដាក់សញ្ញារូបកណ្ដឹងមុននឹងរីករាយទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាអត្ថប្រយោជន៍ទី1ផ្លែប៉ោមអាចទប់ស្កាត់ជំងឺទឹកនោមផ្អែមផ្លែប៉ោមគឺជាជម្រើសនៃផ្លែឈើដ៏ល្អបំផុតមួយសម្រាប់អ្នកដែលមានជំងឺទឹកនោមផ្អែមដោយវាមានផ្ទុកនៅបរិមាណនៃជាតិសរសៃខ្ពស់ដែលជួយកាត់បន្ថយកម្រិតកូលេស្តេរ៉ុលមិនល្អនិងគ្រប់គ្រងកម្រិតជាតិស្ករនៅក្នុងឈាមអត្ថប្រយោជន៍ទី2ផ្លែប៉ោមគឺជួយទប់ស្កាត់ជំងឺ Alzheimer's ឬជំងឺភ្លេចភ្លាំងជាការពិតណាស់ផ្លែប៉ោមគឺសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មសំខាន់រួមមាន polyphenol ដែលជួយការពារកោសិកាខួរក្បាលនិងអាចទប់ស្កាត់ហានិភ័យនៃជំងឺភ្លេចភ្លាំងប្រភេទ Alzheimer គួរឲ្យកត់សម្គាល់អត្ថប្រយោជន៍ទី3ផ្លែប៉ោមគឺជួយបន្សាបជាតិពុលនៅក្នុងថ្លើមផ្លែប៉ោមមានផ្ទុកនៅសារធាតុចិញ្ចឹមនិងជាតិរ៉ែល្អៗជាច្រើនសម្រាប់សុខភាពរួមបញ្ចូលទាំងវីតាមីន C សារធាតុប្រឆាំងអុកស៊ីតកម្មនិងបាក់តេរីដែលជួយសម្លាប់ពពួកបាក់តេរីអាក្រក់ហើយបង្កើននូវចំនួនបាក់តេរីល្អជំនួសវិញដែលជួយឲ្យមុខងារថ្លើមកាន់តែល្អប្រសើរព្យាយាមទទួលទានផ្លែប៉ោមមួយថ្ងៃមួយផ្លែអ្នកអាចទទួលទានទឹកផ្លែប៉ោមក៏បានប៉ុន្តែកុំបន្ថែមស្ករអីអត្ថប្រយោជន៍ទី4របស់ផ្លែប៉ោមផ្លែប៉ោមគឺអាចបង្កើនសុខភាពបេះដូងបានក្រៅពីវីតាមីននិងជាតិរ៉ែសំខាន់ហើយផងនោះគឺផ្លែប៉ោមក៏ជាប្រភពដ៏ប្រសើរនៃសារធាតុប្រឆាំងអុកស៊ីតកម្មដូចជា quercetin និងលក្ខណៈសម្បត្តិប្រឆាំងការរលាកជួយកាត់បន្ថយហានិភ័យនៃជំងឺសរសៃឈាមបេះដូងនិងបញ្ហាបេះដូងផ្សេងទៀតដែលកើតមានឡើងដោយសារការបំផ្លាញពីសំណាក់រ៉ាឌីកាល់សេរីផងដែរលើពីនេះទៅទៀតផ្លែប៉ោមក៏មានផ្ទុកសម្បូរទៅដោយសារជាតិសរសៃ pectin ដែលជួយបញ្ចុះកម្រិតនៃកូលេស្តេរ៉ុលមិនល្អបានយ៉ាងប្រសើរគួរឲ្យកត់សម្គាល់អត្ថប្រយោជន៍ទី5គឺផ្លែប៉ោមជួយទៅដល់សុខភាពស្បែកជាការពិតណាស់ផ្លែប៉ោមគឺមានផ្ទុកទៅដោយកូឡាជែនដែលជួយបង្កើនភាពបត់បែននៃស្បែកនិងទប់ស្កាត់ស្នាមជ្រីជ្រួញបានយ៉ាងប្រសើរដូច្នេះប្រសិនបើអ្នកចង់បានស្បែកស្រស់ស្អាតក្មេងជាងវ័យកុំភ្លេចទទួលទានផ្លែប៉ោមជាមួយនឹងរបបអាហារប្រចាំថ្ងៃអត្ថប្រយោជន៍ទី6គឺផ្លែប៉ោមអាចទប់ស្កាត់ហានិភ័យនៃជំងឺមហារីកសារធាតុប្រឆាំងអុកស៊ីតកម្មនេះហើយដែលមានឈ្មោះថា flavonoids មានជាតិសរសៃខ្ពស់និងលក្ខណៈសម្បត្តិប្រឆាំងការរលាកនៃទឹកផ្លែប៉ោមស្រស់អាចជួយទប់ស្កាត់នៅការកាត់បន្ថយហានិភ័យនៃជំងឺមហារីកច្រើនប្រភេទជាពិសេសគឺជំងឺមហារីកសួតជំងឺមហារីកពោះវៀនជំងឺមហារីកស្បែកក៏ដូចជាជំងឺមហារីកសូដន់ផងដែរអត្ថប្រយោជន៍ទី7គឺផ្លែប៉ោមអាចជួយពង្រឹងប្រព័ន្ធភាពស៊ាំរបស់រាងកាយវីតាមីន C នេះហើយនៅក្នុងទឹកផ្លែប៉ោមស្រស់គឺជាសារធាតុប្រឆាំងអុកស៊ីតកម្មដ៏មានឥទ្ធិពលដែលជួយពង្រឹងបង្កើនប្រព័ន្ធភាពស៊ាំបានយ៉ាងល្អប្រសើរដូច្នេះចូលព្យាយាមទទួលទានទឹកផ្លែប៉ោមស្រស់មួយកែវជាប្រចាំដើម្បីទទួលបានប្រព័ន្ធភាពស៊ាំរាងកាយរឹងមាំជៀសឆ្ងាយផុតអំពីរោគឆ្លងផ្សេងៗរួមបញ្ចូលទាំងជំងឺផ្ដាសាយឬគ្រុនផ្ដាសាយឬក៏ប្រតិកម្មអាឡែហ្ស៊ីនិងក្អកជាដើមអត្ថប្រយោជន៍ទី8ដែលជាអត្ថប្រយោជន៍ចម្បងរបស់ទឹកផ្លែប៉ោមជាការពិតណាស់គឺទឹកផ្លែប៉ោមអាចកាត់បន្ថយហានិភ័យនៃជំងឺខ្សោយតម្រងនោមជាប្រភពដ៏ល្អបំផុតមួយនៃសារជាតិសរសៃដែលមានប្រសិទ្ធភាពកម្ចាត់ជាតិពុលពីបំពង់រំលាយអាហារនៅពេលដែលដំណើរការអាហារចូលទៅក្នុងតម្រងនោមនេះវាគឺជាចំណែកមួយដ៏សំខាន់សម្រាប់ជួយដល់សម្រាលបន្ទុកនៃតម្រងនោមដំណើរការដែលធ្វើឲ្យតម្រងនោមរបស់យើងមានដំណើរការល្អឬក៏មានកម្លាំងគ្រប់គ្រាន់ដើម្បីសម្រួលដល់ដំណើរការនៃប្រព័ន្ធបង្ហូរនោមផងដែរអត្ថប្រយោជន៍ទី9គឺផ្លែប៉ោមអាចជួយកាត់បន្ថយនៅការកើតជំងឺសរសៃឈាមបេះដូង
អំណាចនៃផ្នែកអង់ទីអុកស៊ីដង់របស់ផ្លែប៉ោមអាចចូលរួមចំណែកកាត់បន្ថយការកើតជំងឺសរសៃឈាមបេះដូងព្រោះអំណាចអង់ទីអុកស៊ីដង់នៅក្នុងផ្លែប៉ោមវាអាចជួយកាត់បន្ថយនឹងការការពារជាតិខ្លាញ់លីពីនដែលមានចរន្តនៅក្នុងឈាមនិងជួយកាត់បន្ថយអត្រាជាតិកូលេស្តេរ៉ុលខ្លាញ់នៅក្នុងឈាមផងទៀតបើតាមការសិក្សាថ្មីចុងក្រោយបានបង្ហាញថាការបរិភោគផ្លែប៉ោមដែលជាផ្លែឈើស្រស់នោះអាចកាត់បន្ថយគ្រោះថ្នាក់ដែលបង្កឡើងដោយសញ្ញារោគស្ទះសរសៃឈាមអាទាកូរ៉ូណែដែលផ្ដោតសំខាន់ទៅលើមនុស្សប្រុសសញ្ញារោគដែលមានជាអាចការចុកទ្រូងឬការស្លោកសាច់ដុំបេះដូងធាតុដើមធម្មជាតិនៃផ្លែប៉ោមគឺមានឥទ្ធិពលល្អខ្លាំងណាស់សម្រាប់ការបញ្ចុះជាតិខ្លាញ់នៅក្នុងឈាមជាពិសេសគឺកូលេស្តេរ៉ុលអាក្រក់តែម្ដងបើតាមការពិសោធន៍ទៅលើសត្វកណ្ដោសារធាតុដើមធម្មជាតិនៃផ្លែប៉ោមអាចកម្ចាត់ជាតិកូលេស្តេរ៉ុលនៅក្នុងបរិមាណច្រើនដោយបញ្ចេញតាមលាមកហើយបើតាមចំពោះការសិក្សាទៅលើមនុស្សវិញបង្ហាញថាការទទួលទានផ្លែប៉ោមស្រស់ដែលមានផ្ទុកពោពេញទៅដោយសារធាតុនិងរសជាតិដើមធម្មជាតិលាយជាមួយនឹងបន្លែផ្លែឈើដែលមានសារធាតុសរសៃផ្សេងៗទៀតវាអាចទៅបញ្ចុះកូលេស្តេរ៉ុលអាក្រក់យ៉ាងពិសេសតែម្ដងទឹកផ្លែប៉ោមដែលគៀបច្របាច់ចេញអំពីផ្លែប៉ោមស្រស់ៗនិងមានបណ្ដុំនៅសារធាតុដើមធម្មជាតិខ្លាំងមានឥទ្ធិពលគប់ប្រសើរខ្លាំងណាស់លើពពុះខ្លាញ់និងពពុះមេរោគបង្កការរលាកទៀតផងទី10គឺជំងឺហឺតអ្នកមានជំងឺនេះគួរតែបរិភោគផ្លែប៉ោមជាប្រចាំឬញ៉ាំផ្លែប៉ោម2ផ្លែឬច្រើនជាងនេះនៅក្នុងមួយសប្តាហ៍នោះមុខងារផ្លូវដង្ហើមហេតុទាំងឡាយដែលបង្កឡើងដោយជំងឺហឺតព្រមទាំងការរលាកផ្លូវដង្ហើមនឹងបានទទួលឥទ្ធិពលការពារពីសារធាតុគ្មាន2នៃផ្លែប៉ោមសារធាតុ polyphenol និង flavonoid របស់ផ្លែប៉ោមនឹងទៅបង្កើនសមត្ថភាពផ្នែកអង់ទីអុកស៊ីដង់របស់សរីរាង្គកាយយើងដោយទៅបញ្ចុះភាពរាលដាលរលាករបស់អ្នកមានផ្ទុកនៅជំងឺហឺតប្រសិទ្ធភាពនោះកំពុងតែស្ថិតនៅក្នុងដំណាក់កាលសិក្សាស្រាវជ្រាវបន្ថែមពុំទាន់អាចអះអាងថាពិតជាប្រាកដនៅឡើយអំពីសមត្ថភាពផ្លែប៉ោមជាអ្នកការពារបាននោះឡើយទេប៉ុន្តែការសិក្សាមួយដែលធ្វើឡើងលើកុមារអាយុ5ទៅ10ឆ្នាំចំនួនជាង2006នាក់បានផ្ដល់សេចក្តីសន្និដ្ឋានថាការបរិភោគទឹកផ្លែប៉ោមបានធ្វើឲ្យក្មេងៗទាំងនោះមិនសូវមានអាការៈដកដង្ហើមចេញចូលឮដូចគេហួចឡើយបាទសំឡេងក្មេងដែលមានសូរសំឡេងដូចគេហួចនេះវាជារោគសញ្ញាមួយដែលវិជ្ជាបណ្ឌិតសម្គាល់ថាក្មេងនេះគឺមានបញ្ហាផ្លូវដង្ហើមម្យ៉ាងវិញទៀតបើស្ត្រីមានគភ៌អាចពិសាផ្លែប៉ោមនៅក្នុងពេលពពោះនោះទារកកើតមកនឹងមានគ្រោះកើតជំងឺហឺតនឹងតិចជាងកូនអ្នកដែលមិនបានបរិភោគផ្លែប៉ោមចំណុចគួរប្រុងប្រយ័ត្នប៉ុន្តែផ្លែប៉ោមគឺមានផ្ទុកនៅសារធាតុប្រូតូសនិងសូប៊ីតុលស្ករពីប្រភេទដែលអាចធ្វើឲ្យមានបញ្ហាពោះវៀនដូចជាហើមពោះទល់ខ្យល់រាគរូសចំពោះបុគ្គលខ្លះដែលមិនធន់នឹងសារធាតុស្ករទាំងពីរនេះបាទខ្ញុំបាទសូមបញ្ចប់ខ្លឹមសារវីដេអូតែប៉ុណ្ណេះហើយក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់ពុកម៉ែបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាសូមជូនពរពុកម៉ែបងប្អូនឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនទទួលភាពជោគជ័យគ្រប់ការងារភារកិច្ចខណៈពេលនេះខ្ញុំបាទចង់ដឹងទេសូមលំអរកាយគ្រប់លាសន្យាជួបគ្នាក្នុងវីដេអូក្រោយ